សួស្តីអ្នកនរគ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel អាអូនរ៉ាគូគូរូអ្នកនរគ្នាហើយថ្ងៃនេះគឺខ្ញុំនឹងមកបង្វែរអារម្មណ៍អ្នកទាំងអស់គ្នាជាមួយនឹង style ថ្មីការ edit ថ្មីក៏ដូចជាលេងសៀកមុននឹងចាប់ផ្ដើមវីដេអូតែម្ដងហើយរូបដែលខ្ញុំគូគឺរូបមួយនេះអ្នកនរគ្នាក៏ប៉ុន្តែបើសិនជាអ្នកនរគ្នាចង់មើលថារូបនឹងគូដោយរបៀបណាតោះទស្សនាទាំងអស់គ្នាឥឡូវនេះគឺថាឥឡូវខ្ញុំមកសាកធ្វើអឺគូបដាប្រាប់ពណ៌បដាអីចឹងទៅឲ្យអ្នកនរគ្នាងាយស្រួលយល់ហើយនេះគឺជាវីដេអូ real time អីដែលខ្ញុំគូអត់ដាក់ពលឿនពេលវេលាអ្នកគ្នាចឹងវារៀងប្លែកហើយវាក៏រៀងអឺស្រួលមើលក៏ប៉ុន្តែខ្ញុំកាត់កាត់វិញអ្នកគ្នាដោយសារតែវិធីផាត់ blend ចូលគ្នាហ្នឹងគឺវាយូរខ្លាំងមែនតើដូចអ្នកនរគ្នាបានដឹងហើយថាខ្ញុំផាត់ពណ៌របៀបម៉េចពណ៌របស់ខ្ញុំផាត់គឺផាត់ជាស្ទាប់ស្ទាប់ស្ទាប់មកស្ទាប់មកស្ទាប់អញ្ចឹងទៅហើយបើសិនជាពណ៌សក់វាត្រូវលាយពណ៌ច្រើនគឺខ្ញុំនឹងត្រូវលាយវាពីពណ៌ដើមរហូតមកដល់ឥឡូវយកតែម្ដងអញ្ចឹងវីដេអូនេះខ្ញុំគ្រាន់តែប្រាប់អឺពណ៌ដែលខ្ញុំប្រើហើយនឹងប្រាប់អឺវិធី sketch វាមិនឲ្យស្អាតតែប៉ុណ្្នឹងឯណាគ្នាហើយរូបនេះគឺអាយ៉ាយ៉ាខ្ញុំគិតថានិយាយទៅខ្ញុំគិតថាធ្វើវីដេអូចេះវាអាចនឹងល្អជាងតែវាក៏មិនសូវជាល្អមើលហ្មងដែរអ្នកគ្នានិយាយទៅដូចតែស្ដាប់សលេងខ្ញុំហើយស្ដាប់ទៅវាធន់ខ្លាំងមែនតើហ្មងហើយនេះគឺជារូបនេះគឺខ្ញុំព្យាយាមផាត់ទៅលើស្រមោលមុខមុនហើយរូបហ្នឹងដើម្បីផាត់អញ្ចឹងបានគឺត្រូវផាត់ជាប្រហែលជា3ស្ទាប់អ្នកនរគ្នាតែខ្ញុំអត់ស្កត់ទេជាធម្មតា style របស់ខ្ញុំផាត់មួយណាក៏អត់ស្កត់ដែរអ្នកនរគ្នាគឺខ្ញុំព្យាយាមផាត់សាសាទេហើយយកវាជាស្ទាប់ច្រើនជាងផាត់កន្លែងនេះយ៉ានិយាយទៅយើងធ្វើមិនគូចំណាំគូចំណាំហើយចាំយើងផាត់ហើយផាត់ព្យាយាមធ្វើមិនកុំឲ្យវាចេញមកក្រៅឬក៏ខុស line ដែលយើងបានកំណត់ទុកតែយើងផាត់ខុសខ្លួនឯងគឺពិបាកកែខ្លាំងមែនតើអាពណ៌អឺស្រមោលសក់ស្រមោលមុខអីហ្នឹងគឺថាវេទនាខ្លាំងណាស់អ្នកគ្នា និយាយទៅវារៀងពិបាកក៏តែបើសិនជាអ្នកគ្នាមើលតាមហ្នឹងទៅក៏វារៀងងាយងាយងាយស្រួលដែរខ្ញុំនិយាយរៀងជាប់មកទៀតទេហើយវិធីផាត់របស់ខ្ញុំនៅកន្លែងហ្នឹងគឺខ្ញុំបានផាត់ជាពណ៌សាច់បូកជាមួយនឹងពណ៌ផ្កាឈូកលាយវាពីរពណ៌ហ្នឹងយ៉ាលាយវាពីរពណ៌ហ្នឹងហើយសម្រាប់ពណ៌ដែល sketch ធ្វើឲ្យវា smooth គឺខ្ញុំប្រើ color សអ្នកនរគ្នាគឺអា color សហ្នឹងគឺយើងប្រើក្រោយគេកុំតែដោយសារតែនេះនេះឃើញខ្ញុំកាត់កាត់កាត់យកកាត់យកខ្ញុំខ្ជិលធ្វើវីដេអូឲ្យយូរយូរពេកណាមួយអាប្រដាប់ថតរបស់ខ្ញុំនេះអាពេលអឺខ្ញុំសកត់ឬក៏គូរូបទៅវាញ័រខ្លាំងមែនតើអញ្ចឹងខ្ញុំធ្វើវីដេអូរៀងកាត់កាត់អញ្ចឹងទៅឲ្យប្រាប់ពណ៌ឲ្យអ្នកគ្នាងាយស្រួលយល់ផងហើយនិយាយទៅវីដេអូរបស់ខ្ញុំបើតាមខ្ញុំមើលខ្លួនឯងហ្មងខ្ញុំនិយាយតាមត្រង់ហ្មងអឺការនិយាយវាអត់សូវល្អទេបរៀនរៀងគ្រាន់បើក៏តែខ្សោយតែមួយដែលវាមើលទៅធម្មតាហើយគួរឲ្យធុញក៏តែសង្ឃឹមថាអ្នកនរគ្នាមើលវីដេអូហ្នឹងឲ្យទទួលបានប្រយោជន៍អញ្ចឹងដែរដោយសារតែខ្ញុំធ្វើវីដេអូបរៀនទេអ្នកនរគ្នាហើយមិនថា view តិចឬក៏ view ច្រើនក៏ខ្ញុំព្យាយាម post តែខ្លួនឯងខ្លួនឯងដែរនិយាយទៅ post រហូតហ្មងខ្ញុំអត់ចោលទេដោយសារតែយ៉ានេះគឺជាអ្វីដែលខ្ញុំអាចធ្វើបានហើយសង្ឃឹមថានៅថ្ងៃមុខទៀតខ្ញុំអាចល្អជាងហ្នឹងអញ្ចឹងទៅអានេះនៅកន្លែងស្បែកមុខក៏ខ្ញុំព្យាយាមផាត់ពណ៌សាច់កុំតែផាត់ស្រាខ្លាំងមែនតើអ្នកគ្នាដូចអ្នកគ្នាបានឃើញដៃខ្ញុំអញ្ចឹងនិយាយថាប្រដាប់នេះវាខ្លីប៉ុន្តែខ្ញុំយកដងប៊ិចយកមកដាក់វារៀងវែងជាងមុនដើម្បីឲ្យវាងាយស្រួលផាត់ហើយកន្លែងនេះដូចអ្នកនរគ្នាដឹងហើយថាពណ៌ស្រមោលយើងផាត់ពណ៌អីខ្លះហើយកន្លែងកដៃហ្នឹងគឺរៀងភ្លឺទៅជាពណ៌លឿងទៀតអញ្ចឹងមានន័យថានៅកន្លែងហ្នឹងគឺខ្ញុំលាយបានប្រហែលជា4ពណ៌ពណ៌សាច់ពណ៌លឿងពណ៌ផ្កាឈូកអ្នកនរគ្នាហើយពណ៌សដើម្បី sketch វាឲ្យស្អាតអញ្ចឹងទៅអាពណ៌សហ្នឹងតួនាទីរបស់វាគឺសម្រាប់ blend ហើយ blend នៅកន្លែងណាដែលតូចតូច blend នៅកន្លែងណាដែលតូចតូចកន្លែងណាដែលធំធំដូចនៅលើស្បែកមុខអីហ្នឹងយើងអាចប្រើក្រដាសជូតមាត់ អីរបស់យើងយកមក blend ក៏បានដែរហើយឥឡូវនេះគឺពណ៌ភ្នែកអ្នកនរគ្នាសម្រាប់និយាយទៅតាមគោលការណ៍របស់ខ្ញុំផាត់គឺខ្ញុំផាត់ពីពណ៌អឺនិយាយទៅពីពណ៌ភ្លឺទៅពណ៌ល្ងិតមិញហ្នឹងគឺពណ៌ brown ភ្លឺហើយឥឡូវនេះគឺខ្ញុំផាត់ពណ៌ brown ដែលវារៀងល្ងិតជាងគឺហើយអត់ព្យាយាមសកត់ទេណាតែសកត់គឺខុសហើយអ្នកគ្នាមើលទៅតាមហ្នឹងទៅនេះឃើញទេគឺខ្ញុំមុនដំបូងគឺខ្ញុំផាត់ពណ៌ brown បន្តមកទៀតបានផាត់ពណ៌ brown ដែលវារៀងល្ងិតជាងមុនហើយនៅកន្លែងភ្នែកនេះក៏អញ្ចឹងដែរដំបូងគឺខ្ញុំផាត់ពណ៌ខៀវដែលវាមើលទៅរៀងភ្លឺអាពណ៌ខៀវនេះវារៀងបេតងតិចរៀងខៀវបន្តិចនិយាយទៅអ្នកនរគ្នាទិញ color អាមួយប៉ុន្មានក៏មានដែរពណ៌ហ្នឹងក៏តែដោយអ្វីដែលខ្ញុំប្រាប់អ្នកនរគ្នាចឹងគឺព្យាយាមផាត់ពីពណ៌ដែលរៀងភ្លឺរហូតមកដល់ពណ៌រៀងងឹតអីចឹងទៅនិយាយចំទៅអ្នកនរគ្នាច្បាស់ជាដឹងហើយថា color វាមានពណ៌ដូចពណ៌មេឃចឹងវាមានពណ៌ខៀវព ពណ៌ខៀវរៀងស្រាលហើយពណ៌ខៀវរៀងធ្ងន់ហើយអាការផាត់នេះក៏អញ្ចឹងដែរអ្នកគ្នាគឺខ្ញុំព្យាយាមផាត់ដំបូងហ្នឹងគឺផាត់ពណ៌រៀងស្រាលហើយបន្តមកទៀតបានពណ៌ធ្ងន់ខ្ញុំអត់ផាត់ពណ៌ធ្ងន់យកហ្មងទេគឺវាជួយឲ្យរូបហ្នឹងវាដាពណ៌អញ្ចឹងវាអត់សូវស្អាតទេហើយរូបរបស់ខ្ញុំមកផ្លឹកមកផ្លឹកគូហើយគឺយកដាក់តាំងស្អាតខ្លាំងមែនតើអ្នកគ្នាហើយខ្ញុំអត់មានបានប្រើ AI ឬក៏អីកាមេរ៉ាអីលយណាស់ណាមក edit រូបមួយហ្នឹងតែអានេះគឺគូ scene តែម្ដងអ្នកនរគ្នាឃើញក្រៅគឺរូបហ្នឹង scene គឺប៉ុណ្្នឹងតែម្ដងវាអត់ប្រើ AI ទេអ្នកនរគ្នាហើយក៏អត់ប្រើ AI នៅក្នុងកាមេរ៉ាក៏អត់ប្រើដែរនិយាយទៅគឺគូលៀតយ៉ាដូចអ្វីដែលអ្នកគ្នាបានឃើញហ្នឹងណាអានេះយើងបោះដីវាចេញបន្តិចមកកុំឲ្យវាមានដីមានអីហើយសម្រាប់អាព្រុយព្រុយភ្លឺភ្លឺនៅលើភ្នែកហ្នឹងអាហ្នឹងខ្ញុំប្រើប៊ិចអាប៊ិចហ្នឹងរៀងល្អតិចណាស់និយាយទៅវាសំខាន់ខ្លាំងមែនទែនសម្រាប់ខ្ញុំអាប៊ិចហ្នឹងគឺអឺគូមកចេញជាពណ៌សអាចនិយាយថាទឹកនិយាយព្រោះស្ដាប់តែអាហ្នឹងដូចទឹកលុបចឹងគ្រាន់តែទឹកលុបវាបដោតូចហើយវាធ្វើមកដូចប៊ិចហើយនេះក៏ដល់ឡើងភ្នែកទៀតអីនិយាយទៅដូចអ្វីដែលខ្ញុំបានប្រាប់ចឹងដំបូងគឺយើងលាយពណ៌ brown ដែលវារៀងភ្លឺហើយបន្តមកទៀតបានពណ៌ brown ដែលវារៀងល្ងិតអីចឹងទៅហើយផាត់និយាយទៅធ្វើមិនក៏ដោយគឺផាត់អាពណ៌ភ្លឺមុនពណ៌ល្ងិតកុំផាត់ពណ៌ល្ងិតមុនអ្នកគ្នាហើយយើងយកប៊ិច color សមក sketch វាបន្ថែមមក OK នេះនិយាយទៅបបាដែរខ្ញុំធ្វើវីដេអូរៀងកាត់កាត់ឲ្យបញ្យល់ប្រាប់ប៉ុស្អញ្ចឹងវារៀងប្លែកគាត់ណាឥឡូវខ្ញុំសាកផុសអញ្ចឹងមកវីដេអូសិនអ្នកគ្នាបើសិនជាផុសអញ្ចឹងទៅវារៀងស្រួលមើល OK ខ្ញុំនឹងផុសអញ្ចឹងទៅរហូតឯណាមួយវាក៏រៀងល្អដែរណាអឺវាអត់ញ័រអារូបដែលខ្ញុំគូលឿនលឿនហ្នឹងក៏វាញ័រហើយវា edit ហ្នឹងក៏វារៀងយ៉ាប់ជាងអានេះដែរនេះគឺ edit រៀងស្រួលដែរខ្ញុំកាត់យកកន្លែងសំខាន់សំខាន់ទៅហើយហើយកន្លែងនេះគឺពណ៌ភ្នែកខ្ញុំធ្វើការជ្រើសរើសដល់ពណ៌សាច់អ្នកនរគ្នាអាឡៃហ្នឹងគឺត្រូវពណ៌សាច់ហើយពណ៌ផ្កាឈូកហើយខ្ញុំលាយពីរពណ៌ហ្នឹងកំណានេះខ្ញុំដាក់ពណ៌ផ្កាឈូកមុនហើយបានពណ៌សាច់ OK ហើយអ្នកនរគ្នាមើលនៅក្នុងភ្នែកហ្នឹងច្បាស់ជាឃើញឯពណ៌នៅក្នុងភ្នែកហ្នឹងគឺវារៀងខៀវស្រាប់ហើយមានន័យថាខ្ញុំបានផាត់មកពណ៌នៅលើភ្នែកហ្នឹងហើយហើយបន្ទាប់និយាយទៅអាមកពណ៌ដំបូងហ្នឹងគឺជាមែនពណ៌អ្នកនរអាចនិយាយថាជាពណ៌ដំបូងដែលយើងបានផាត់ហើយពណ៌ដំបូងហ្នឹងគឺយើងផាត់អាពណ៌ណាដែលវារៀងភ្លឺខ្លាំងហ្មងយ៉ាផាត់មកបន្តតែអានេះខ្ញុំដាក់ពណ៌នៅក្រោមស្មៅភ្នែកនិយាយទៅកន្លែងហ្នឹងគឺកន្លែងស្មៅភ្នែកដាក់ពណ៌រៀងខៀវអានេះចេញជាពណ៌ប៊ីតងយកហ្មងឃើញទេហើយសម្រាប់ពណ៌ក្រៅនេះក៏អាពណ៌របកភ្នែកក្រៅនេះក៏អញ្ចឹងដែរដំបូងខ្ញុំយកពណ៌អឺស្វាយពណ៌ស្វាយពណ៌តាពាំងព្យូក៏មិនដែរពណ៌តាពាំងព្យូរៀងភ្លឺហើយបានល្ងិតឃើញអត់ OK អានេះគឺស្រមោលក្នុងភ្នែកគឺដោយសារតែរូបនឹងរៀង pink អឺខ្ញុំនិយាយទៅខ្ញុំប្រើរៀង pink និយាយភ្នែកខ្ញុំមើលទៅឃើញណាកន្លែងអឺស្រមោលនៅក្នុងភ្នែកហ្នឹងគឺគួរតែដាក់ពណ៌ហ្នឹងអត់គួរដាក់ពណ៌ខ្មៅទេដាក់ពណ៌ហ្នឹងទៅគឺវាស្អាតហើយរៀងភ្លឺ OK ឥឡូវនេះនៅពេលដែលផាត់ភ្នែកហើយគឺយើងបោះដីចេញបន្តិចមកហើយកន្លែងរបកភ្នែកសសហ្នឹងដូចខ្ញុំប្រាប់អញ្ចឹងអាហ្នឹងគឺយើងប្រើប៊ិចអ្នកនរគ្នានិយាយទៅយើងធ្វើអីកុំឲ្យមានសម្ពាធខ្លួនឯងណាយើងផាត់ហើយចាំយើងដាក់ប៊ិចពលឺទៅបានហើយអាហ្នឹងតួនាទីរបស់ប៊ិចហ្នឹងគឺសំខាន់ខ្លាំងមែនទែនគឺកន្លែងអញ្ចឹងហ៎ដូចជាកន្លែងពលឺផ្កាយនៅក្នុងភ្នែកហ្នឹងក៏យើងត្រូវការប្រើប៊ិចហ្នឹងដែរហើយកន្លែងនេះអឺនិយាយស្រួលស្ដាប់ទៅកន្លែងហ្នឹងគឺខ្ញុំលាយចំនួន3ពណ៌អ្នកនរគ្នាវាមានដូចជាពណ៌ផ្កាឈូកពណ៌សាច់ហើយនិងពណ៌អឺស្វាយក៏តែពណ៌ស្វាយរៀងភ្លឺមិនពណ៌ស្វាយថាពណ៌តាពាំងបញ្ជូពណ៌តាពាំងបញ្ជូរៀងភ្លឺអាពណ៌ខ្ញុំផាត់នៅភ្នែកក៏តែផាត់នៅក្នុងកម្រិតមួយដែលស្រាលខ្លាំងមែនតើហើយសក់ហ្នឹងគឺលាយ3ពណ៌ក៏តែអ្នកគ្នាមើលមកគឺឃើញណាវាអឺរៀងស្រាលខ្លាំងឃើញអាហ្នឹងគឺទៅតាមទឹកដៃនិយាយមិនទៅតាមទឹកដៃទៅតាមការផាត់របស់យើងទៀតយើងត្រូវផាត់វាឲ្យស្រាលខ្លាំងយកតែមែនតែនតែម្ដងហើយលាយវា3ពណ៌ឲ្យស្រាលនៅក្នុងកម្រិតប្រប៉ុនគ្នាហើយបន្តមកទៀតបាទយើងយកអឺអា color ពណ៌សហ្នឹងមក blend ដើម្បីមូលសាច់ទាំងអស់ដែលយើងផាត់ហ្នឹងឲ្យវាចូលគ្នាតែម្ដងហើយកន្លែងសក់នេះគឺខ្ញុំកាត់កាត់ដែរណាដោយសារតែផាត់គឺយូរខ្លាំងមែនតើនិយាយតែធ្វើផាត់ឲ្យស្រាលហ្នឹងគឺផាត់ផាត់ធ្វើមិននិយាយថាផាត់ឲ្យស្រាលគឺវាយូរជាងយើងផាត់សកត់ខ្ញុំនិយាយមែនផាត់សកត់មិនថាពណ៌ខៀវពណ៌លឿងអាពណ៌ណាដែលចកត់ទៅមើលទៅអត់ឃើញដាបក៏វារៀងដាបដែរឲ្យយើងផាត់សកត់ហើយខ្ញុំនឹងមកប្រាប់អំពីរបស់មួយដែលអត់មានណាគេប្រាប់ទេកាពិត color ទាំងអស់គឺគេផលិតមកដើម្បីឲ្យយើងផាត់ធម្មតានៅក្នុងកម្រិតមួយដែលយើងសកត់ធម្មតាក៏តែមិនសកត់ខ្លាំងទេណាគ្នា និយាយទៅគឺសកត់តែបន្តិចទៅបានហើយមិនបាច់ចាំសកត់ខ្លាំងទេអាសកត់ខ្លាំងគឺវាដាពណ៌ហើយក៏ពិត color ទាំងអស់គឺគេអត់បង្កើតមកសម្រាប់ឲ្យយើងសកត់ខ្លាំងទេគឺយើងសកត់តែបន្តិចបន្តិចទេអញ្ចឹងទៅជាវាមានពណ៌ខៀវចាស់ពណ៌ខៀវខ្ចីពណ៌លឿងចាស់ពណ៌លឿងខ្ចីពណ៌ខ្មៅចាស់ពណ៌ខ្មៅខ្ចីឃើញអត់គឺដោយសារតែគេអត់ចង់ឲ្យយើងសកត់ទេអ្នកនរគ្នាលើកលែងតែពណ៌ខ្មៅឯអាពណ៌ខ្មៅហ្នឹងនិយាយទៅអាពណ៌ខ្មៅហ្នឹងយើងសកត់ក៏បានអត់ក៏បានក៏ប៉ុន្តែភាគច្រើនគឺឃើញមកដាបយកតែម្ដងអាពណ៌ខ្មៅសូម្បីអាពណ៌ខ្មៅក៏ផាត់មកឃើញដាបដែរបើយើងសកត់ខ្លាំងពេកនិយាយទៅយើងផាត់ឥឡូវខ្ញុំបែងចែកវាទៅជា3ចុះអាការផាត់ហ្នឹងវាបែងចែកទៅជាកម្រិតផាត់ស្រាលផាត់ពាក់កណ្ដាលហើយផាត់ធ្ងន់ឆ្កត់អញ្ចឹងខ្ញុំណែនាំឲ្យអ្នកគ្នាយកអាផាត់ស្រាលហើយផាត់នៅត្រឹមពាក់កណ្ដាលទៅកុំយកអាផាត់សកត់អាផាត់សកត់ហ្នឹងគឺវាដាបពណ៌ខ្លាំងមែនតើវាធ្វើឲ្យនិយាយទៅចកត់ទៅវាស្ទើរតែធ្លុះกระดาษទៅក្រោយហ្មងណានិយាយទៅវាអត់ល្អទេអានេះគឺជាវិធីរបស់ខ្ញុំអ្នកគ្នាហើយកន្លែងស្មោសក់នេះដូចអ្នកគ្នាបានដឹងអីថាហ្នឹងវាលាយពាក់ព័ន្ធមួយពណ៌សាច់ហើយកន្លែងហ្នឹងគឺយើងផាត់នៅក្នុងកម្រិតពាក់កណ្ដាលវាមានពណ៌តពាំងបញ្ជូពណ៌ផ្កាឈូកពណ៌សាច់ជាមួយនឹងពណ៌លឿងនិយាយទៅខ្ញុំប្រាប់ថា4ពណ៌ដែលខ្ញុំបានលាយធ្វើឲ្យចេញជាពណ៌ហ្នឹងតែខ្ញុំអត់បានដាក់ជឿវីដេអូទេដោយសារតែកន្លែងហ្នឹងគឺខ្ញុំផាត់ឡើងញ័រកាមេរ៉ាអញ្ចឹងទៅវាអត់ល្អមើលអញ្ចឹងខ្ញុំក៏កាត់ចោលហ្មងទៅហើយកន្លែងនេះគឺអាវហើយកន្លែងនេះគឺជាបោរបស់គាត់បោរបស់គាត់គឺខ្ញុំប្រើពណ៌ក្រហមតែមួយតែម្ដងតែអ្នកគ្នាឃើញអញ្ចឹងមិនមែនខ្ញុំផាត់សកត់ទេណាអ្នកគ្នាយើងផាត់ជាស្ទាប់ស្ទាប់ប្រហែលជា3 4 5ស្ទាប់ទៅបានបោហ្នឹងមកយើងមើលទៅអត់ឃើញដាបទេអាពណ៌ក្រហមហ្នឹងសកត់តាមបន្តិចគឺដាបយកហ្មងអូខេនេះកន្លែងដល់ពេលដែលមកដល់ចំណុចនេះគឺក៏មានន័យថាវីដេអូរបស់យើងគឺចិត្តបញ្ចប់ហើយអ្នកគ្នាហើយអរគុណអ្នកគ្នាដែលបានទស្សនាវីដេអូមួយនេះរហូតមកដល់ចប់ជូនពរអ្នកគ្នាសំណាងល្អសុខភាពល្អនិងរកស៊ីមានបានបាយបាយ។